នៅរាត្រីនេះយើងខ្ញុំអញ្ជើញលោកសៀងសេងវេជ្ជបណ្ឌិតខ្មែរចូលនិវត្តន៍នៅរដ្ឋ California សហរដ្ឋអាមេរិកជាវាគ្មិនលោកនឹងពិភាក្សាប្រធានបទអំពីដូចជំរុញនិងការចាក់វ៉ាក់សាំងលេខគ្នាសូមជម្រាបសួរលោកវេជ្ជបណ្ឌិតសៀងសេងចា៎សូមជម្រាបសួរអ្នកស្រីបេជនាហើយនឹងខ្ញុំក៏សូមជម្រាបសួរបងប្អូនយើងទាំងអស់ទាំងក្នុងប្រទេសទាំងក្រៅប្រទេសដែរបាទចា៎នេះខ្ញុំសូមអរគុណដល់លោកវិចិត្រដិតដែលតែងតែចំណាយពេលចូលរួមនៅក្នុងកម្មវិធី Hello VOA ស្ដីពីសុខភាពរបស់យើងហើយបានចែករំលែកជាចំណេះដឹងក៏ដូចជាព័ត៌មានថ្មីៗទៅដល់ប្រិមិត្តពាក់ព័ន្ធជាមួយនឹងបញ្ហាសុខភាពចា៎ហើយមុននឹងយើងឈានទៅពិភាក្សាអំពីប្រធានបទរបស់យើងនៅរាត្រីនេះអំពីការចាក់វ៉ាក់សាំងដូសជំរុញនិងការចាក់វ៉ាក់សាំងលេខគ្នានេះនឹងខ្ញុំសូមឲ្យលោកវិចិត្រដិតជួយជម្រាបជូនប្រិមិត្តបន្តិចអំពីការវិវត្តថ្មីៗនៃការផលិតថ្នាំព្យាបាលជំងឺ COVID-19 ចាកាលពីខែមុននោះគឺយើងបានពិភាក្សាគ្នាលម្អិតច្រើនពាក់ព័ន្ធទៅនឹងការវិវត្តនៃការផលិតថ្នាំសម្រាប់ព្យាបាលជំងឺ COVID-19 នេះចាអញ្ចឹងតាំងពីពេលនោះមករហូតដល់ឥឡូវនេះបើតាមការតាមដានរបស់លោកវិចិត្រដិតតើមានអ្វីជាការវិវត្តថ្មីៗដែរឬទេពាក់ព័ន្ធជាមួយនឹងការស្រាវជ្រាវផលិតថ្នាំជាបាល COVID-19 នេះចា៎បាទជាទូទៅនៅសហរដ្ឋអាមេរិកតាមស្ថិតិបច្ចុប្បន្ននេះគឺថាអ្វីៗដែលតាក់ទងទៅនឹង COVID-19 មានការចុះអន់ថយជាខ្លាំងទាំងចំនួនអ្នកស្លាប់និងទាំងចំនួនអ្នកចូលដេកពេទ្យប៉ុន្តែបើទោះជាមានការអន់ថយមែនក៏ដោយចំនួនអ្នកស្លាប់នៅតែមិនទាន់ចុះដល់កម្រិតដែលយើងចង់នៅឡើយហើយថ្មីបើយើងឥឡូវនេះមានវ៉ាក់សាំងបង្ការ COVID ក្តីនៅសហរដ្ឋអាមេរិកមកទល់នឹងថ្ងៃនេះចំនួនអ្នកស្លាប់ក្នុងមួយថ្ងៃមួយថ្ងៃមានរហូតទៅដល់1500អ្នកនៅឡើយទេបាទហើយដោយអ្នកស្រីបេជនាបានមានប្រសាសន៍ពីខាងលើគឺថាសប្តាហ៍នេះយើងក៏ចាប់ផ្ដើមមានថ្នាំសម្រាប់ព្យាបាល COVID-19 ដែរតាមខ្ញុំស្មានស្ថានភាពរបស់ COVID និងការតែបានប្រសើរឡើងពីព្រោះចំនួនអ្នកចាក់វ៉ាក់សាំងក៏មានចំនួនកាន់តែខ្ពស់ឡើងដែរពីព្រោះសប្តាហ៍នេះគេបានចាក់ផ្ដើមចាក់វ៉ាក់សាំងទៅលើកុមារហើយហើយម្យ៉ាងទៀតគេមានថ្នាំគ្រាប់ដែលយើងបានផ្សាយពីសប្តាហ៍កន្លងមកនេះពីរឿងថ្នាំមួយឈ្មោះ Molnupiravir ពីក្រុមហ៊ុន Merck ដែលមានប្រសិទ្ធភាព 50% ក្នុងការការពារកុំឲ្យអ្នកជំងឺចូលទៅដីពេទ្យថ្មីៗនេះមានក្រុមហ៊ុនមួយទៀតក្រុមហ៊ុន Pfizer បានរកឃើញថ្នាំមួយទៀតឈ្មោះ Paxlovid ដែលជាថ្នាំដែលគេអះអាងថាអាចការពារអ្នកដែលមានជំងឺ COVID កុំឲ្យចូលដីពេទ្យបានរហូតទៅដល់ 85% បាទដូច្នេះខ្ញុំជឿថាមិនយូរទេស្ថានភាព COVID នឹងកាន់តែបានប្រសើរឡើងបាទចាសអរគុណលោកវិចិត្រដិតដែលបានជម្រាបអំពីការវិវត្តថ្មីៗនៃការស្រាវជ្រាវផលិតថ្នាំសម្រាប់ព្យាបាលជំងឺ COVID-19 ចាសចាសឥឡូវនេះយើងងាកមកប្រធានបទរបស់យើងអំពីការចាក់វ៉ាក់សាំងដូសជំរុញនេះវិញចាសចាសបើយោងតាមសេចក្តីរាយការណ៍នានាយើងដឹងថាប្រជាពលរដ្ឋជាហោហែបានទៅទទួលយកវ៉ាក់សាំងដូសជំរុញនេះដើម្បីការពារការឆ្លងជំងឺ COVID-19 នេះឲ្យកាន់តែមានប្រសិទ្ធភាពប៉ុន្តែនៅពេលទន្ទឹមគ្នានេះយើងដឹងថាមានគេប្រើប្រាស់ពាក្យថាវ៉ាក់សាំងដូសជំរុញហើយនិងវ៉ាក់សាំងបន្ថែមចាសលោកវិចិត្រដិតអាចជួយជំរាបជូនបន្ថែមថាតើវ៉ាក់សាំងដូសជំរុញនិងវ៉ាក់សាំងដូសបន្ថែមនេះមានលក្ខណៈខុសគ្នាដូចម្តេចទៅចាសបាទដូសទី3ជួនកាលគេហៅថាដូសបន្ថែមមិនមែនជាដូសជំរុញទេបាទសូមបញ្ជាក់ម្ដងទៀតគឺជាដូសបន្ថែមដែលជួនកាលគេហៅថា additional dose គឺជា dose សម្រាប់អ្នកដែលមានប្រព័ន្ធការពារខ្សោយដូចជាអ្នកមានជំងឺមហារីកហើយត្រូវបានទទួលថ្នាំព្យាបាលដូចជា chemotherapyឬក៏ទទួលព្យាបាលដោយកាំរស្មីពាក្យពេទ្យហៅថា radiation therapy ជាដើមឬក៏ជួនកាលទៀតចំពោះអ្នកជំងឺដែលដូចជាបានទទួលកលៀនថ្មីឬក៏ថ្លើមថ្មីជាដើមបានសេចក្តីថាប្រព័ន្ធការពាររបស់អ្នកទាំងនោះគឺខ្សោយណាស់มันអាចបង្កើតសកម្មភាពលឿនដោយធម្មតាទៅប្រឆាំងនឹង virus នេះបានទេបន្ទាប់ពីចាក់វ៉ាក់សាំងបានពីមួយជុលហើយដូច្នេះហើយបានជាគេត្រូវចាក់ទាំងអស់3មួយជុលរួចកម្លៀតពីមួយជុលទី2គឺតែ28ថ្ងៃទេបាទមិនមែន6ថ្ងៃដូចដូសជំរុញទេ
ហើយគេមិនគិតពីអាយុទេបាទឲ្យតែមានជំងឺខ្លាំងដូចខ្ញុំបានជម្រាបខាងលើគឺថាត្រូវការមកជួលបន្ថែមនេះឧទាហរណ៍បើថាយើងចាក់វ៉ាក់សាំង Pfizer មកជួលទី1ហើយ3អាទិត្យក្រោយមកយើងចាក់មកជួលទី2ហើយ4អាទិត្យក្រោយមកគឺថាយើងចាក់មកជួលទី3គឺថាយើងអត់ចាំទេបាទបើនិយាយងាយស្ដាប់គឺថាអ្នកដែលមានជំងឺធ្ងន់ហើយមានប្រព័ន្ធការពារខ្សោយខ្លាំងត្រូវចាក់3ដូសបាទខ្ញុំនិយាយនេះពីរឿងតែ Pfizer និង Moderna ទេបាទហើយដូសទាំង3នេះគឺថាពេញដូសតែម្ដងបាទដូសជំរុញខុសគ្នាត្រង់ថាគឺជាដូសសម្រាប់អ្នកដែលមានប្រព័ន្ធការពារធម្មតាឬក៏ប្រព័ន្ធការពារគាត់ខ្សោយតែបន្តិចបន្តួចដូចជាអាយុរបស់គាត់លើ65ឆ្នាំគាត់មានជំងឺលើឈាមគាត់មានជំងឺឈាមផ្អែមឬក៏គាត់មានហានិភ័យខ្ពស់ក្នុងការឆ្លងជំងឺដោយសារអាជីពរបស់គាត់ឧទាហរណ៍គាត់ជាអ្នកធ្វើការនៅមន្ទីរពេទ្យជាដើមគាត់មានប្រព័ន្ធការពារធម្មតាទេប៉ុន្តែដោយសារគាត់ធ្វើការនៅមន្ទីរពេទ្យគាត់មានហានិភ័យខ្ពស់ក្នុងការឆ្លងជំងឺដូច្នេះគាត់ត្រូវតែចាក់ថ្នាំដូសជំរុញនេះដែរបបហេតុដែលគេបង្កើតឲ្យមានដូសជំរុញនេះគឺពីព្រោះគេបានសង្កេតឃើញថាចំពោះអ្នកដែលទោះជាមានប្រព័ន្ធការពារធម្មតាក៏ដោយក្នុងរយៈកាល6ខែបន្ទាប់ពីយើងចាក់ដូសពេញលេញហើយបានសេចក្តីថាចាក់ពីរដូសរួចហើយអង្គទីគោលរបស់យើងចាប់ផ្ដើមធ្លាក់ចុះធម្មតាបាទហើយបណ្ដាលឲ្យអ្នកទាំងនេះអាចកើតឬក៏អាចឆ្លងជំងឺ COVID បានបើទោះជាយើងបានចាក់វ៉ាក់សាំងគ្រប់គ្រាន់ក៏ដោយហើយបើគេចាក់ដូសជំរុញទៅអ្នកទាំងនោះករណីឆ្លង COVID បន្ទាប់ពីចាក់វ៉ាក់សាំងនេះឃើញមិនសូវមានច្រើនដូចមុនបើនិយាយស្រួលស្ដាប់គឺថាគេចាក់អាដូសជំរុញដើម្បីឲ្យជួយស្ដារចំនួនអង្គទីគោលរបស់យើងឲ្យឡើងមកវិញបាទចាស់ហើយតើអ្នកណាខ្លះទៅគួរតែត្រូវទទួលបានដូសជំរុញនេះចាស់បាទបច្ចុប្បន្ននេះក្រសួង CDC កាលពីមុនមិនទាន់ឥឡូវទេពីមុនក្រសួង DC មិនទាន់អនុញ្ញាតឲ្យសាធារណជនទៅទទួលដូសជំរុញឡើយទេបើសិនជាយើងចាក់វ៉ាក់សាំង Pfizer និង Moderna គេមានលក្ខខណ្ឌរបស់គេគឺថាតើតើអ្នកមានអាយុ65ឡើងទៅលើឬក៏មានអាយុ18ឆ្នាំឡើងទៅលើហើយជាអ្នករស់នៅក្នុងកន្លែងថែទាំយូរឬក៏អ្នកអាយុ18ឆ្នាំឡើងទៅលើនឹងមានជំងឺផ្សេងផ្សេងដូចជាជំងឺសួតបេះដូងឈាមផ្អែមជាដើមឬក៏អ្នកមានអាយុ18ឆ្នាំឡើងទៅលើនឹងមានហានិភ័យខ្ពស់ក្នុងការប៉ះពាល់ COVID ដោយខ្ញុំរៀបរាប់ពីខាងលើជាអ្នកធ្វើការក្នុងមន្ទីរពេទ្យឬក៏ជាគ្រូបង្រៀនជាដើមបានសេចក្តីថានៅពេលនោះគឺបើយើងមានអាយុតិចជាង65ឆ្នាំហើយមានសុខភាពល្អមិនមានជំងឺរ៉ាំរ៉ៃមិនធ្វើការនៅកន្លែងមានមនុស្សច្រើនហើយវ៉ាក់សាំងដែលយើងចាក់ពីមុនជាវ៉ាក់សាំង Pfizer ឬ Moderna គឺយើងមិនត្រូវការចាក់ដូសជំរុញទេប៉ុន្តែថ្មីថ្មីនេះមានរដ្ឋជាច្រើនបាទចំនួនយ៉ាងតិច7រដ្ឋនៅសហរដ្ឋអាមេរិកគឺថារួមទាំងរដ្ឋខ្ញុំផង California នេះគេបានធ្វើការសម្រេចចិត្តថាមិនអនុវត្តតាម CDC ទេបានន័យថាគេអនុញ្ញាតឲ្យប្រជាជនទាំងអស់ពីអាយុ18ឆ្នាំឡើងទៅលើចាក់ដូសជំរុញមិនបាច់មានលក្ខខណ្ឌដែលបា CDC បានចេញជាអនុសាសន៍ពីមុនទេនេះពីព្រោះគេចាប់ផ្ដើមសង្កេតឃើញថានឹងមានការភ័យបារម្ភអំពីការកើនឡើងជាថ្មីនៃការកើតជំងឺ COVID ទូទាំងសហរដ្ឋអាមេរិកនៅក្នុងរដូវរងានេះប៉ុន្តែថ្មីថ្មីកន្លងនេះថ្ងៃនេះគឺថាគេបានចេញអនុសាសន៍ថ្មីឲ្យប្រជាជនទាំងអស់ដែលមានអាយុលើស18ឆ្នាំទទួលដូសជំរុញនេះដោយមិនបាច់មានលក្ខខណ្ឌទៀតទេបាទសូមជម្រាបថាអ្នកដែលចាក់វ៉ាក់សាំង J&J Johnson & Johnson វិញគឺថាគេអនុញ្ញាតឲ្យសាធារណជនជាទូទៅបាទអាយុ18ឆ្នាំឡើងទៅលើចាក់ប៉ុន្តែគឺថាយើងចាក់ដូសមជ្ឈលទី22ខែបន្ទាប់ពីមជ្ឈលទី1បាទចាចុះសម្រាប់វ៉ាក់សាំងផ្សេងទៀតដូចជា Pfizer និង Moderna វិញតើកម្រិតពីមជ្ឈលទី2ហើយនឹងទៅដូសជំរុញនឹងតើមានរយៈពេលប្រមាណដែរចាបាទចំពោះ Moderna ហើយនឹងវ៉ាក់សាំង Pfizer ចំពោះដូសជំរុញគឺថា6ខែបន្ទាប់ពីមជ្ឈលទី2បាទចាតើមុននឹងយើងទៅចាក់ដូសជំរុញនេះតើយើងគួរតែទៅពិនិត្យរោគអង្គទីគរថាតើអង្គទីគររបស់យើងនឹងមានគ្រប់គ្រាន់ឬក៏ធ្លាក់ចុះដែរឬទេមុននឹងយើងសម្រេចថាតើទៅទទួលវ៉ាក់សាំងដូសជំរុញនោះបន្ថែមទៀតចាប
ាទតាមអនុសាសន៍ថ្មីនេះគឺថាគេមិនចាញ់អនុសាសន៍ឲ្យយើងទៅធ្វើជាអង្គីកោពីពួកគេបានធ្វើការសិក្សាទៅគឺឃើញថាបន្ទាប់ពីមជ្ឈលទី2ហើយ6ខែបន្ទាប់មកគេឃើញថាភាគច្រើនគឺថាអង្គីកោបានចុះរួចមកហើយដូច្នេះយើងមិនចាំបាច់ធ្វើតេស្តសម្រាប់អង្គីកោនឹងគឺថាយើងតម្រូវតែចាក់ដូសជំរុញតែម្ដងប៉ុន្តែខ្ញុំភ្លេចជម្រាបថាដូសជំរុញខាង Moderna មានតែកន្លះដូសទេបាទมันពេញដូសទេ Pfizer ហើយនឹង Johnson & Johnson គឺពេញដូស Moderna តែកន្លះដូសទេបាទ The Voice of Americaចាឥឡូវយើងចូលទៅដល់សំណួរដែរប្រិមិត្តរបស់យើងតែងតែសួរជាញឹកញាប់នោះគឺអំពីការចាក់វ៉ាក់សាំងលីគ្នាឧទាហរណ៍ថាកាលពីមជ្ឈលទី1និងមជ្ឈលទី2ពីដំបូងដែលយើងចាក់ហ្នឹងគឺយើងចាក់ Pfizer ឬក៏ Moderna ប៉ុន្តែក្រោយមកយើងទៅចាក់វ៉ាក់សាំងដូសជំរុញតើយើងអាចចាក់ក្រៅផ្សេងពីវ៉ាក់សាំងដែលយើងចាក់ពីដំបូងបានដែរឬទេហើយបើស្រេចយើងចាក់លាយគ្នាអញ្ចឹងតើវាមានផលប៉ះពាល់អ្វីដែរឬទេឬមួយក៏ថានៅតែមានប្រសិទ្ធភាពដដែលចា៎បាទសប្តាហ៍នេះនៅគេមានអនុសាសន៍ថ្មីឬថាជាពិសេសគឺថាខាងបើកសិទ្ធិឲ្យយើងប្រើដូសជំរុញជាមួយវ៉ាក់សាំងផ្សេងផ្សេងគ្នាពីមុនបញ្ហានេះបានបង្កើតឲ្យមានការយល់ច្រឡំច្រើនពីពួកបងប្អូនយើងមិនដឹងជ្រើសយកវ៉ាក់សាំងមួយណាបើនិយាយចំគឺថាអនុសាសន៍ CDC គឺទឹកចំហសិទ្ធិឲ្យយើងជ្រើសរើសខ្លួនឯងតែម្ដងប៉ុន្តែសូមជម្រាបថាការសម្រេចចិត្តរបស់ CDC ឲ្យប្រើវ៉ាក់សាំងជំរុញនិងវ៉ាក់សាំងផ្សេងផ្សេងពីវ៉ាក់សាំងដែលចាក់ពីមុនគឺយោងទៅលើការសិក្សាថ្មីមួយនៅសហរដ្ឋអាមេរិកដែលចុះផ្សាយនៅថ្ងៃទី15ខែតុលាថ្មីថ្មីនេះហើយដើម្បីជួយបងប្អូនយើងក្នុងការជ្រើសរើសវ៉ាក់សាំងជំរុញនេះខ្ញុំសូមសង្ខេបលទ្ធផលនៃការសិក្សានេះដោយគ្រាន់តែជម្រាបថាយោងតាមចំនួនអង់ទីកូដែលគេបានឃើញការប្រើវ៉ាក់សាំង Johnson & Johnson ជាដូសជំរុញមានលក្ខណៈអន់ជាងគេបាទដូច្នេះបានន័យថាបើយើងចង់រើសយកវ៉ាក់សាំងដែលជាដូសជំរុញខ្ញុំជឿថាគួរកុំរើសយក Johnson & Johnson យើងគួរជ្រើសរើសយក Moderna ឬក៏Pfizer វិញពីគួរពីព្រោះណែពេលគេធ្វើការពិសោធន៍នឹងទៅគឺថាអ្នកដែលប្រើដូសជំរុញជា Moderna ឬក៏ Pfizer គឺថាបានទទួលអង់ទីកោច្រើនជាងគេបាទចុះពាក់ព័ន្ធជាមួយនឹងផលប៉ះពាល់វិញបើយើងចាក់លាយគ្នាអញ្ចឹងតើវាអាចមានផលប៉ះពាល់ទៅលើសុខភាពឬក៏ប្រព័ន្ធការពាររាងកាយរបស់យើងដែរឬទេបើតាមការតាមដានរបស់លោកវិជ្ជបណ្ឌិតទៅលើបញ្ហានេះចា៎មិនទេបាទនៅក្នុងការសិក្សានេះគេក៏ជ្រើសរើសអំពីសុខភាពរបស់ការចាក់លាយគ្នានឹងដែរហើយគេបានឃើញថាផលរំខានឬក៏ផលវិបាកដែលតាក់ទងទៅនឹងវ៉ាក់សាំងលាយគ្នាគឺថាมันខុសគ្នាពីអ្នកដែលបានទទួលវ៉ាក់សាំងคล้ายๆទេបាទគឺថាបានន័យថាវ៉ាក់សាំងលាយគ្នានេះគឺមានសុវត្ថិភាពល្អបាទចាជាក់ស្ដែងដូចជានៅក្នុងប្រទេសកម្ពុជាគឺវ៉ាក់សាំងមានខុសពីនៅសហរដ្ឋអាមេរិកគឺដោយសារតែនៅប្រទេសកម្ពុជាយើងគឺមានវ៉ាក់សាំងដែលជាជំរើសច្រើននោះគឺវ៉ាក់សាំងរបស់ប្រទេសចិនចាគឺវ៉ាក់សាំង Sinopharm ឬក៏ Sinovac បើសិនជាយើងចាក់លាយគ្នារវាងវ៉ាក់សាំងទាំងពីរនេះតើមានផលប៉ះពាល់អ្វីដែរឬទេចាខ្ញុំជឿថាมันមានបញ្ហាអ្វីទេបញ្ហាដែលពិបាកគឺថាបញ្ហារបស់នេះវ៉ាក់សាំងរបស់ចិនយើងមិនទាន់មានឃើញទិន្នន័យពិតប្រាកដពីខាងនៅសហរដ្ឋអាមេរិកប៉ុន្តែជាទូទៅទាំងអស់គ្នាមានជំនឿថាប្រសិទ្ធភាពរបស់វ៉ាក់សាំងមកពីប្រទេសចិនมันបានស្មើដូចជាវ៉ាក់សាំង Pfizer ឬក៏ Moderna ទេដូច្នេះខ្ញុំជឿថាបើបងប្អូនបានទទួលវ៉ាក់សាំងរបស់ចិនពីដើម Sinopharm ឬ Sinovac ហើយបើយើងចង់ចាក់ដូសជំរុញហើយបើយើងអាចមានលទ្ធភាពក្នុងការជ្រើសរើសយកវ៉ាក់សាំងផ្សេងទៀតដូចជាវ៉ាក់សាំង Pfizer ឬ Moderna ខ្ញុំជឿថាគួរតែជ្រើសរើសយកវ៉ាក់សាំងនេះវិញបាទចា៎នេះខ្ញុំធ្លាប់បានទទួលសំណួរប្រិមិត្តដែរថាតើមានបញ្ហាអ្វីដែរឬទេប៉ះសិនបើ
ឧទាហរណ៍ថាគាត់បានទទួលវ៉ាក់សាំង Sinopharm ឬក៏ Sinovac នៅប្រទេសកម្ពុជាក្រោយមកទៀតគាត់បានធ្វើដំណើរមកដល់សហរដ្ឋអាមេរិកហើយក្នុងរយៈពេលតែប៉ុន្មានសប្តាហ៍គឺគាត់ចង់ទៅទទួលវ៉ាក់សាំង Pfizer ឬក៏ Moderna ទៀតតើតើគាត់អាចធ្វើអញ្ចឹងបានឬទេឬមួយក៏វាអាចមានផលប៉ះពាល់ឬក៏យ៉ាងម៉េចចាបាទបញ្ហាគឺត្រង់ថាតើគាត់ចាក់មជុលទី2នៅពេលណាអឺដោយខ្ញុំជម្រាបចឹងដូសជំរុញគឺថាគេចាក់6ខែបន្ទាប់ពីមជុលទី2ដូច្នេះបើគាត់បានចាក់មជុលទី2នៅស្រុកខ្មែរបាន6ខែហើយគាត់មកសហរដ្ឋអាមេរិកខ្ញុំជឿថាបើគាត់ចាក់នៅវ៉ាក់សាំង Pfizer ឬក៏ Moderna គឺពិតជាមានប្រសិទ្ធភាពល្អជាងចាដូច្នេះគឺកម្លាតដែលអាចមានសុវត្ថិភាពឬក៏នឹងប្រសិទ្ធភាពខ្លាំងនោះគឺរយៈពេល6ខែរាប់ពីបញ្ចូលទី2ដែលយើងទទួលបានត្រូវហើយបាទចាបន្ទាប់ពីដូសជំរុញនេះរួចហើយតើតាមមើលទៅទៅថ្ងៃអនាគតអាចនឹងមានដូសជំរុញថ្មីបន្ថែមទៀតទេចាទៅថ្ងៃនេះគេមិនទាន់ដឹងដល់ហើយពីព្រោះបញ្ចូលចាក់ជំរុញដូសជំរុញទើបតែចាប់ផ្ដើមចាក់ដូច្នេះយើងនៅចាំយ៉ាងតិចណាស់ក៏6ខែឡើងទៅលើទៀតដែរបានយើងអាចមានទិន្នន័យបញ្ជាក់អំពីបញ្ហានេះប៉ុន្តែរហូតមកទល់សប្ដាហ៍នេះគឺថាគេមិនទាន់មានទិន្នន័យមានអនុសាសន៍ច្បាស់លាស់ថាតើបន្ទាប់ពីចាក់មជុលទី3ដែលជាដូសជំរុញនេះហើយតើនៅពេលណាទៀតយើងនឹងចាក់ដូសជំរុញជាថ្មីម្ដងទៀតអតិថិជនដូចជាអ្នកដែលមានគ្រុនផ្ដាសាយធំគឺថាយើងត្រូវចាក់វ៉ាក់សាំងនេះរាល់ឆ្នាំចូលដូច្នេះយើងខ្ញុំមិនទាន់បានដឹងដែរចូលខ្ញុំនៅតែរងចាំអនុសាសន៍និងរងចាំការសិក្សាបន្តទៅទៀតទើបយើងអាចដឹងបានបាទចាជាចុងក្រោយតើលោកប្រចាំដិតមានពាក្យបិយអ្វីបន្ថែមទៀតទេពាក់ព័ន្ធជាមួយនឹងការចាក់វ៉ាក់សាំងការពារជំងឺ COVID-19 នេះចាបាទខ្ញុំថាក្នុងខ្ញុំជឿថាក្នុងការជ្រើសរើសវ៉ាក់សាំងដូសជំរុញគឺថាយើងមិនត្រូវគិតតែពីរឿងអង់ទីកូខ្ពស់ជាងគេទេបាទពីព្រោះយើងមិនទាន់ដឹងពិតប្រាកដថាអង់ទីកូឡើង70ដងវាល្អជាងឡើង30ដងដែរឬទេហើយគេក៏មិនទាន់ដឹងដែរថាតើអង់ទីកូនេះស្ថិតនៅក្នុងខ្លួនយើងបានប្រមាណខែប្រមាណឆ្នាំយើងគួរគិតអំពីបញ្ហាខ្លះទៀតឧទាហរណ៍បើយើងមានផលរំខានច្រើនពេលយើងចាក់ Moderna ពីមុនយើងគួរជ្រើសយក Pfizer ជាដូសជំរុញវិញពីព្រោះបើយើងយកពិនិត្យមែនទែនទៅគឺថាការកើនឡើងរបស់អង់ទីកូតាក់ទងទៅនឹងដូសជំរុញ Pfizer និង Moderna វាមិនឃើញខុសគ្នាប្រមាណទេឧទាហរណ៍មួយទៀតគឺថាបើយើងជាស្ត្រីហើយមានអាយុតិចជាង50ឆ្នាំគួរកុំជ្រើសយកវ៉ាក់សាំង Johnson & Johnson ជាដូសជំរុញពីព្រោះវ៉ាក់សាំង Johnson & Johnson អាចបណ្ដាលឲ្យមានហានិភ័យខាងឈាមកកបើទោះជាស្ដួលស្ដាងយ៉ាងណាក៏ដោយបើយើងមានវ៉ាក់សាំងទៀតដែលមានដែលមានផលរំខានខាងឈាមកកយើងគួរជ្រើសយកវ៉ាក់សាំងផ្សេងវិញអញ្ចឹងសង្ឃឹមថាអ្វីៗដែលខ្ញុំបានលើកឡើងទាំងលើនេះគឺថាអាចផ្ដល់ជាការណែនាំដ៏សំខាន់ដល់បងប្អូនក្នុងការជ្រើសរើសយកវ៉ាក់សាំងជំរុញមួយណាដែលបងប្អូនយល់ថាអាចផ្ដល់លទ្ធផលល្អដល់បងប្អូនបាទចាសសូមអរគុណច្រើនដល់លោកប្រចាំរដ្ឋចំពោះការណែនាំក៏ដូចជាព័ត៌មានថ្មីៗពាក់ព័ន្ធជាមួយនឹងបញ្ហារាតត្បាតនៃជំងឺ COVID-19 ក៏ដូចជាការចាក់វ៉ាក់សាំងដូសជំរុញដែលជាប្រធានបទដែលយើងបានពិភាក្សានៅក្នុងរាត្រីនេះ